បាទខ្លែអូយបាទចូលក្នុងខ្លែល្អណាស់បាទលោកអាចារ្យក្រៅហំសាហេងបណ្ឌិតលោកបណ្ឌិតក្រោមបាទសប្បាយចិត្តបាទដោយសារតែកីឡាកររួចតែដោយសារគាត់មិនដឹងខ្លែនេះគឺកីឡាករបងគុំ